្នាហើយថ្ងៃនេះគឺចែករំលែកអ្វីខ្លះនឹងឲ្យខ្ញុំចូលចិត្តចែករំលែកនៅរបស់អ្វីដែលជាប្រយោជន៍ទៅដល់ជីវិតរបស់យើងព្រោះអីយើងត្រូវការរស់នៅដោយសុខដោយស្រួលដោយជីវភាពទូទាចំពោះជីវិតរបស់យើងប៉ុន្តែបើយើងចង់ឲ្យកែប្រែនៅជីវិតរបស់យើងគឺយើងត្រូវមានអ្វីគឺយើងត្រូវមានផ្នត់គំនិតមួយដ៏ល្អដូចជារងដែលត្រូវយើងដាំបន្លែដាំអ្វីៗដំឡូងអីជាដើមអញ្ចឹងហើយយើងនឹងដាក់នៅការធ្វើនៅក្នុងនោះទើបបាននៅជោគជ័យហើយនៅក្នុងការធ្វើបន្ទាប់ពីយើងមានផ្នត់គំនិតទាំងអស់នេះហើយហើយនឹងយើងធ្វើគឺវាអត់ស្រួលទេគឺមិនស្រួលទេណាមានការលំបាកយ៉ាងច្រើនឧបសគ្គរៀបរៀងចំពោះផ្លូវដែលយើងដើរទៅនឹងហើយមានការលំបាកច្រើនណាស់ហើយនៅក្នុងឱកាសនេះខ្ញុំនឹងចែករំលែកនូវបទពិសោធន៍ដ៏ពិតពិតនៅក្នុងជីវិតរបស់ខ្ញុំចែកជូនទៅដល់បងប្អូនយើងទាំងអស់គ្នាថ្ងៃក្រោយបានជាគតិនិងបានជាប្រវត្តិមួយនិងបានជាគំនិតមួយក្នុងការយកទៅដកពិសោធន៍នៅក្នុងជីវិតរបស់យើងព្រោះអីវាគ្មានអីអ្វីក្រៅពីជីវិតវាគ្មានអ្វីក្រៅពីការគិតឲ្យត្រូវហើយនឹងការធ្វើទេណាយើងធម្មតាគេថាគិតមុនគូកុំឲ្យគូមុនគិតណានឹងរឿងទាំងអស់នេះជារឿងពិតដែលខ្ញុំយកមកដើម្បីចែករំលែកទៅដល់បងប្អូនយើងទាំងអស់គ្នាតោះឥឡូវយើងទៅតាថ្ងៃនេះចែករំលែកនៅបទពិសោធន៍អ្វីយើងដើរទៅមើលហើយខ្ញុំនឹងនិយាយប្រាប់អំពីរឿងទាំងអស់នេះនេះបងប្អូនទាំងអស់គ្នាឃើញនៅកឡុកនេះហើយកឡុកនេះពីដើមគឺកន្លែងដែលខ្ញុំដាំដើមចេកហើយឥឡូវយើងនិយាយអំពីដើមចេកប្រធានបទអំពីដើមចេកហើយក្នុងការដកពិសោធន៍អំពីដើមចេកដែរតើយើងធ្វើដូចម្ដេចដើម្បីមានការស្វែងយល់អំពីការដាំដើមចេកនេះបងខ្ញុំបានយកដើមចេកមកពីអេស្ប៉ាញ៉ូទៅហ្នឹងហើយក៏ជនជាតិអេស្ប៉ាញ៉ូហើយវាយកមកដាក់ដាំកន្លែងហ្នឹងហើយខ្ញុំដាំអស់រយៈពេល3ឆ្នាំគឺអត់មានភាពលូតលាស់រីកចម្រើនអីទេនៅតែកញ្ញិញកញ្ញិញហ្នឹងវាអត់មានលូតលាស់ហេះហើយខ្ញុំក៏សម្រេចចិត្តថានឹងដកដើមចេកនេះយកទៅដាំកន្លែងដតីទៀតហើយកន្លែងទី2ហើយនេះគឺតោះយើងទៅមើលកន្លែងទី2ហើយផ្លែទំលាប់ព្រៃនេះក៏ផ្លែបានល្អមែនទែនបងប្អូននេះមើលកើឃើញតិចល្អមែនទែនហើយយើងដើរទៅខាងក្រោយជាកន្លែងទី2ដែលខ្ញុំយកទៅដាំយើងអាចរៀនពីដើមចេកនេះបានច្រើនណាស់ហើយដូចខ្ញុំនិយាយអញ្ចឹងកិច្ចការមួយមួយទោះបីយើងមានផ្នត់គំនិតត្រូវក៏ដោយប៉ុន្តែក្នុងការធ្វើយើងត្រូវមានការសិក្សាអំពីវានិងស្វែងយល់អំពីវាទោះបីយើងចូលចិត្តធ្វើយើងព្យាយាមធ្វើយកចិត្តទុកដាក់ក៏ដោយប៉ុន្តែយើងត្រូវត្រួតពិនិត្យនៅកិច្ចការនោះតើវារីកចម្រើនប្រមាណភាគរយវាមិនរីកចម្រើនប្រមាណភាគរយហើយយើងត្រូវតែមានគំនិតផ្សេងទៀតឲ្យដូរនៅក្នុងគម្រោងទាំងអស់នោះហើយនឹង
ធ្វើសារជាថ្មីទៀតចឹងបានខ្ញុំថាអង្គការមួយមួយមិនបាក់អត់អត់ដែរស្រួលទេណាមិនស្រួលទេហើយយើងបានមកដល់កន្លែងទី2ហើយបងប្អូនទាំងអស់គ្នាឃើញកន្លែងនេះខូងហើយខ្ញុំដាក់ដាំប្រហែលជា2ឆ្នាំដែរកន្លែងហ្នឹងណាហើយមើលកន្លែងនេះគឺមានតែម្លប់ហើយព្រោះអីដីកន្លែងនេះវាជាដីទំនេរនៅក្រៅផ្ទះរបស់ខ្ញុំខ្ញុំក៏យកវាមកដាក់ដាំនៅកន្លែងហ្នឹងទៅនេះកន្លែងដែលខ្ញុំបង្ហាញមិញហ្នឹងគឺក្រោមដើមឈើហ្នឹងគឺវាអត់មានភាពលូតលាស់អ្វីទេគឺតែនៅពេញញញដដែលហើយខ្ញុំក៏គិតថានឹងរើកន្លែងវាទៀតកន្លែងទី3នឹងយកវាទៅដាក់នៅកន្លែងទី3ហើយអញ្ចឹងបងប្អូនទាំងអស់គ្នានាំគ្នាទៅមើលកន្លែងទី3តែកន្លែងទី3វាមានសភាពដូចម្ដេចខ្លះនេះគឺកន្លែងទី3ហើយបងប្អូនឃើញទេតើដើមចេកនេះមានសភាពយ៉ាងណាដែរត្រឹមតែយើងថា2ឆ្នាំកន្លះចុះហើយគុំខាងនេះដែលខ្ញុំយកមកកូនខ្ញុំយកមកពីស្ប៉េនីហើយគុំខាងនេះពីគុំនេះគឺយកមកពីដើមចេកខ្មែរយើងតែតែមិនដឹងគាត់បានមកពីណាទេហើយគោរិចដុះដាលល្អអូមែនតែនវិញឃើញដើមចេកហ្នឹងវិញថាល្អមែនតែនគឺមិនគួរឲ្យជឿគឺវាមានភាពរិចចម្រើនហើយនឹងវាមានភាពស្អាតស្រស់បំព្រងបោះសម្លឹកឡើងទៅលើហើយនឹងចេញត្រួយថ្មីថ្មីមកទៀតគឺថាកន្លែងទី3យើងផ្លាស់ត្រូវហើយណាវិញស្អាតទេហើយវិញលូតលាស់កូនវាច្រើនមែនតើហ្នឹងឯងកូនវាមិនគួរឲ្យជឿទេនឹងស្អេកស្កាស់ហើយតាមចេកនេះគឺថាស្លឹកវាល្អល្អមែនតើអូហើយត្រួយវាលាស់បានល្អទៀតមានន័យថាកន្លែងនេះគឺជាកន្លែងដីត្រូវកន្លែងត្រូវគឺថាត្រូវហុងស៊ុយហ្នឹងវាត្រូវហុងស៊ុយហើយអ្វីៗក៏លូតលាស់ដែររៀងងងឹតបន្តិចបងប្អូនទាំងអស់គ្នាឃើញវាដុះហើយកូនតូចតូចច្រើនណាស់ហើយរិចរិចឡើងធំមកគុំមកគុំធំធំមែនតើយើងមើលឃើញថាយើងអាចជ្រកក្រុមមនុស្សដើមចេកនេះក៏បានដែរហើយដើមចេកនេះដាំនៅក្នុងរដ្ឋ North Carolina ទេនៅក្នុងសហរដ្ឋអាមេរិកណាហើយតើខ្ញុំលើកពីដើមចេកនេះប្រធានបទដើមចេកនេះតើខ្ញុំចង់និយាយពីអ្វីជាប្រធានបទដើមចេកនឹងខ្ញុំនឹងលើកយកបទពិសោធន៍អំពីដើមចេកនេះចែកជូនទៅដល់បងប្អូនយើងទាំងអស់គ្នាបានស្ដាប់នៅការរាយរ៉ាប់អធិប្បាយអំពីដើមចេកនេះគឺខ្ញុំចង់និយាយថានៅជីវិតរបស់យើងទោះបីយើងគិតត្រូវក៏ដោយនៅក្នុងការគិតហើយយើងធ្វើក៏ដោយនៅពេលក្នុងការធ្វើយើងត្រូវតែត្រួតពិនិត្យតាកិច្ចការទាំងអស់នោះបានធ្វើសពគ្រប់ដោយអសមត្ថភាពហើយយកចិត្តទុកដាក់ហើយតើវាមានភាពរីកចម្រើនអត់ទេបើវាអត់ទេមានន័យថានេះគេនិយាយពីរឿងទីកន្លែងទីកន្លែងនោះកិច្ចការទាំងអស់នោះវាអត់រីកចម្រើនទេអញ្ចឹងបានគេឲ្យមើលភាពរីកចម្រើននិងមិនរីកចម្រើនកាលណាវាអត់រីកចម្រើនយើងទន្ទឹងរង់ចាំយើងជាអ្នកព្យាយាមក៏ដោយគឺថាព្យាយាមយូរយូរទៅ3ឆ្នាំក៏អត់លទ្ធផល4ឆ្នាំក៏អត់លទ្ធផល10ឆ្នាំក៏អត់មានលទ្ធផលដែរហើយនៅពេលដែលយើងគេថា no ណា next opportunity ហើយយើងត្រូវតែផ្លាស់ប្ដូរនៅឱកាសផ្សេងទៀតនៅទីកន្លែងផ្សេងទៀត
ព្រោះអីការពិសោធន៍ដល់3ឆ្នាំ2ឆ្នាំហើយវាអត់រីចម្រើនមានន័យថាវាអត់កើតទេកិច្ចការនោះអត់កើតទេណាហើយយើងរើដូចខ្ញុំរើដើមជ័យទៅកន្លែងទី2អញ្ចឹងកន្លែងទី2ក៏អត់កើតដែរនៅពេលកន្លែងទី3ឃើញទេឃើញវារីចម្រើនល្អមានន័យថាកិច្ចការដែលយើងធ្វើនឹងគឺល្អហើយហើយយើងមានប្រឹងដើម្បីឲ្យវាកើតកូនណាយើងអត់មានប្រឹងមើលអីទេគឺខ្ញុំអត់មានស្រោចទឹកគឺខ្ញុំអត់មានជ្រុំដីអីទេគឺថាវាដុះលូតលាស់ដោយខ្លួនឯងដល់ល្អតែម្ដងមិនថែមប៉ុណ្ណឹងឆ្នាំទៅមិញមានតយងមួយទៀតឃើញជាកន្លែងត្រូវដូចជាភាសាគៀងថា right time right place right people ហើយនឹងមានអត្ថន័យថាម៉េចគឺថាពេលវេលាត្រូវនឹងកន្លែងត្រូវនឹងមនុស្សត្រូវហើយបើយើងប្រៀបធៀបអំពីដើមជែកនេះក៏ចឹងដូចគ្នាថានៅពេលខែដែលយើងត្រូវឬនៅដើមជែកនេះគឺជាខែ springហើយយើងអាចឬវាត្រូវហើយហើយទីកន្លែងគឺដាក់នៅដាំនៅទីនេះគឺមានន័យថាកន្លែងនេះគឺទីកន្លែងត្រូវតើ the right people មិនតើ right time right place right people នឹង right people គឺមនុស្សដែលមានបទពិសោធន៍ចំពោះកិច្ចការទាំងអស់នឹងថាទី1ក៏មិនកើតទី2ក៏មិនកើតទី3ទៅកើតឃើញទេកាលណាបើអត់មានមនុស្សដែលមានបទពិសោធន៍ទាំងអស់ហ្នឹងការយល់ហ្នឹងទេតាមជែកនេះក៏នៅតែដែលនៅដល់ដែលហើយក៏អត់មាន right people ដែរអញ្ចឹងបានឥឡូវយើងនិយាយពីកិច្ចការយើងម្ដងកិច្ចការ right time គឺនៅពេលដែលយើងមានអ្វីគេចង់និយាយថាឱកាសដែលមកហើយយើងគួរណាតែសាកល្បងអំពីគិតរួចហើយថាវាជ្រៅហើយនឹង right place យើងទៅដល់កន្លែងហ្នឹងគឺថាអូកិច្ចការហ្នឹងដែលខ្ញុំចូលចិត្តហើយនឹងអាចល្មម right people right people គឺសំខាន់បំផុតដែងពេលវេលាត្រូវយើងដាក់ពាក្យចូលធ្វើការហើយហើយនឹងកន្លែងហ្នឹងជាកន្លែងដែលថាល្មមអ្វី right place ល្មមកម្លាំងកាយល្មមនឹងកម្លាំងប្រាជ្ញារបស់យើងហើយមួយទៀតសំខាន់គឺ right people មនុស្សត្រូវគឺមនុស្សផ្ដល់នៅឱកាសយកចិត្តទុកដាក់ចំពោះយើងនឹងផ្នែកជា leader always it last always step to unknown zone ជាអ្នកកើតមកជា leader គឺជា leader ហើយអ្នកកើតមកជា follower ហើយគឺ follower ជាអ្នករឧរទាំច្រើន complain ច្រើនហើយមិនសូវឆ្លៀសវ័យក្នុងកិច្ចការទេហើយនៅពេលដែល follower គាត់មានតម្រូវការឲ្យ leader ជួយយើងជួតួនាទីជា leader ត្រូវតែដំណោះស្រាយមិនត្រូវវាយបកទៅដល់ follower ព្រោះគាត់កំណើតគាត់ follower គឺគាត់ជា follower កើតមកជាកូនចៅគេគាត់គឺជាកូនចៅគាត់មិនមានភ្នត់កំណត់អ្វីដូចមេទេមេដែលល្អគឺមេដែល follower រឧរទាំកូនចៅរឧរទាំឯកូនចៅគ្មាននៅគំនិតប្រាជ្ញាដោះស្រាយបញ្ហាគឺជា leader ល្អជាអ្នកដោះស្រាយនៅបញ្ហាយើងត្រូវដឹងតួនាទីជា leader ហើយនិង follower កុំឲ្យយើងយកផ្នត់គំនិតយើងជា follower ដែរគឺជាអ្នកកូនចៅដែរបើអញ្ចឹងយើងដូចជាកូនចៅអញ្ចឹងគឺថាមិនមែនជាមេគេទេគឺមេគេដូចមេដាបៃតាអញ្ចឹងអត់ធន់គ្រប់ពេលវេលាគឺរកដំណោះស្រាយល្អល្អឲ្យកូនឲ្យដែលអ្នកដែលក្រមអាណាគ្រប់គ្រងរបស់យើងហ្នឹងបានធូរចិត្តធូរគំនិតនិងមានមជ្ឈបាយល្អល្អគឺយើងជា leader ជាមេដឹកនាំគេគឺយើងជាអ្នកដោះស្រាយនៅបញ្ហាទេត្រូវតែយល់អញ្ចឹងបានតរៃ people ល្អណាស់នឹងចែករំលែកប៉ុណ្ណឹង right time right place right peopleតើវានៅកន្លែងត្រូវដូចជាកន្លែងមនុស្សដែលមានបទពិសោធន៍ចឹងយើងដាក់វាចំកន្លែងត្រូវគឺកិច្ចការអ្វីៗគឺមានភាពរីកចម្រើនយើងមានភាព
ឃើញមានភាពរីកចម្រើនហើយបើសិនជាយើងយកដើមចេកនេះទៅដាំបន្តបន្ទាប់កន្លែងទីកន្លែងហ្នឹងដាក់កូនមួយគឺវាដុះបែកចេញកូនមួយបែកធាងបែកដែលសន្លឹកហើយនឹងបែកនៅកូនយ៉ាងច្រើនបំផុតឃើញគេថាហុងស៊ុយត្រូវហុងស៊ុយហ្នឹងមិនមែនអ្នកណាចាឲ្យយើងទេគឺថាកំណត់គំនិតរបស់យើងការធ្វើរបស់យើងគឺបាននៅបទពិសោធន៍គឺយើងបាត់ពិសោធន៍គឺជាអ្វីបាត់ពិសោធន៍គឺការដឹងហ្នឹងឯងការដឹងថាដឹងថាដូចម្ដេចខ្លះដឹងថាភាពរីកចម្រើននិងភាពមិនរីកចម្រើនហើយអញ្ចឹងក៏ការចែករំលែកថ្ងៃនេះមានដោយសង្ខេបប៉ុណ្ណេះសង្ឃឹមថាអាចជាអត្ថន័យមួយដ៏ងាយស្រួលបងប្អូនទាំងអស់គ្នាអាចយល់អំពីការប្រៀបធៀបចំពោះដើមចេកនេះគឺជារឿងពិតគឺมันមានអ្វីដែលคล้ายๆទេគឺខ្ញុំធ្វើបានលទ្ធផលពិតហើយទើបខ្ញុំយកមកដើម្បីចែករំលែកអញ្ចឹងអរគុណច្រើនបាយបាយនឹងជួបគ្នានៅខ្សែវីដេអូជាបន្តបន្ទាប់ទៀត